ខ្ញុំព្រះករុណានាងខ្ញុំព្រមទាំងឧបាសិកានិងគណៈកម្មការជំនួសមុខឲ្យគណៈកម្មការគ្រប់រូបសូមក្រាបថ្វាយបង្គំដល់ព្រះថេរានុថេរៈគ្រប់ព្រះអង្គហើយក៏សូមជម្រាបសួរដល់លោកតាលោកយាយឧបាសកឧបាសិកាចំណុះជើងវត្តព្រមទាំងចិត្តទាំងឆ្ងាយចា៎ក្នុងថ្ងៃនេះនាងខ្ញុំនិងលោកតាលោកយាយមកជូនដំណឹងនិងប្រគេនដំណឹងដល់ព្រះសង្ឃព្រមទាំងលោកតាលោកយាយជាដំណឹងកម្មវិធីបុណ្យតខិនទាននៅវត្តភ្នំសេរីចា៎បុណ្យតខិនសាមគ្គីនេះដែរគឺប្រព្រឹត្តទៅនៅថ្ងៃទី4ខែ11ចា៎ម៉ោង3ល្ងាចជួបជុំពុទ្ធបរិស័ទម៉ោង5មានកម្មវិធីនមស្ការថ្វាយបង្គំព្រះនិងនិមន្តព្រះសង្ឃចម្រើនព្រះបរិត្តនិងសម្ដែងធម៌ទេសនាចា៎លុះដល់ព្រឹកឡើងថ្ងៃទី5មានកម្មវិធីដង្ហែអង្គតខិននិទានជុំវិញព្រះវិហារ3ជុំចា៎និងកម្មវិធីបញ្ចប់អង្គតខិននិទានចា៎អាស្រ័យហេតុនេះសូមនិមន្តព្រះអង្គគ្រប់អង្គហើយក៏សូមគ្រប់អញ្ជើញពុទ្ធបរិស័ទចិត្តឆ្ងាយចូលរួមឲ្យបានច្រើនកុះកហើយក៏ក្នុងកម្មវិធីបុណ្យនេះដែរគណៈកម្មការគាត់នឹងត្រៀមជាស្លាដកនិងជាសាដកចាសាដកនិងត្រៃចាសម្រាប់ពុទ្ធបរិស័ទចិត្តឆ្ងាយដែលគាត់ចង់មានសទ្ធាចាជាវចានៅសាដកនិងត្រៃចាដូច្នេះគាត់នឹងពួកគាត់នឹងរៀបចំត្រៀមចាសម្រាប់បងប្អូនឬពុទ្ធបរិស័ទលោកតាលោកយាយចង់ជាវសូមតាក់ទងមកវត្តភ្នំសេរីចាហើយកម្មវិធីហ្នឹងគឺ2ថ្ងៃចាពេលល្ងាចថ្ងៃទី4គឺចាប់ផ្ដើមពេលល្ងាចហើយនឹងបញ្ចប់អង្គតខិននៅថ្ងៃទី5ចាអាស្រ័យហេតុនេះសូមបងប្អូនលោកតាលោកយាយសូមអញ្ជើញចូលរួមឲ្យបានច្រើនកុះកចាសូមអរគុណនិងអ